Nyom prakarana som namaskar thvai mukam chipo kon pratana trai chitai sakara. Som namaskar thvai mukam chipo prakarana kam chakra prang. Nung chimarit su chipo mat ne saksa phesa balai tang a. Chang jeung chol tau saksa nau kol prai pu ti 4 che banta ta tiet. Nau trang chumnoy ti 2 ru ko robeb ti 2. ຈຶ່ງຈັ່ງດັ່ງໃຫ້ຖ້າກົ້ນປາຍປູກທີ 4 ນີ້ຄືມີວິທີປາຍປີ ຈຶ່ງຈັ່ງເມືອຕໍ່ທີ່ຖ້າປາຍກ້າຍບອດກາຍມີໃນຖ້າບອດຕັ້ງຮຽງໃນຂ້າງກ້າຍຫຼືຂ້າງຈົ່ງໃນບອດກາຍຈັ່ງເຫດແດ່ປາຍກ້າຍບອດກາຍນັ້ນມີໃນຖ້າບອດຕັ້ງບາໃນຖ້າຕົວບາໄລຫຼືກໍບອດໄດ້ລົກເລິກຈັ່ງໄປກຽຖານັ້ນຕຶຕັ້ງໃນຂ້າງກ້າຍໃນບອດກາຍນັ້ນຫຼືກໍບອດກາຍນັ້ນເວີນໃນຂ້າງດ້າມບອດຕັ້ງໃນຂ້າງຈົ່ງນະໃຫ້ ការប្រែក្រោយបតកែនេះមានចែកជា២ប្រការទៅទៀតណាគឺប្រែដកហេតុ១ហើយនិងប្រែកលហេតុ១អញ្ចឹងយើងដឹងហើយថាគោលប្រែអថកថាពួកទី៤នេះគឺវាមានចែកជា២មានប្រែមុនបតកែហើយនិងប្រែក្រោយបតកែក៏ប៉ុន្តែមកដល់កន្លែងដែលប្រែក្រោយបតកែនេះគឺមានចែកជា២ទៀតបានដល់ប្រែដកហេតុហើយនិងប្រែកលហេតុនេះ អញ្ចឹងយើងតោងដឹងថាតើប្រែដកហេតុនឹងដូចម្ដេចហើយនៅប្រែកលហេតុនឹងដូចម្ដេចចំណុចតតទៅទៀតគឺយើងសិក្សាទៅលើប្រែដកហេតុណាតើការប្រែដកហេតុនឹងមានន័យដូចម្ដេចណាអញ្ចឹងយើងមើលថាប្រែដកហេតុមានន័យថាបតតាំងនោះមិនមានតតិយាវិភ័តឬបញ្ចមីវិភ័តដូច្នេះបតតាំងនោះមិនមានតតិយាវិភ័តឬបញ្ចមីវិភ័តដែលជាហេតុណា តាំងនៅខាងដើមអញ្ចឹងដល់លោកហៅថាប្រែដកហេតុណាប្រែដកហេតុគឺមានន័យថាបតតាំងហ្នឹងឯងបតដែលលើកចេញពីគាថាឬក៏យកចេញពីតួបល័យហ្នឹងធម្មតាវាតាំងនៅខាងក្រោយបតកែហើយអាបតកែហ្នឹងវាមិនមែនជាតតិយាវិភ័តឬក៏បញ្ចមីវិភ័តទេណាហើយតតិយានិងបញ្ចមីក្នុងទីនេះសំដៅយកដំណើររបស់វាហ្នឹងជាហេតុណាដែលប្រែចេញពីថាព្រោះឬក៏ហេតុអញ្ចឹងវាអត់មានបតតតិយាឬក៏បញ្ចមីហ្នឹងនៅ ខាងដើមនឹងទេណាខាងដើមបតតាំងនោះដូច្នេះហើយបានជាយើងហៅកន្លែងហ្នឹងថាប្រែដកហេតុដោយសារវាមិនមានហេតុហើយការប្រែដកហេតុនេះមានលក្ខណៈ២យ៉ាងដែលយើងត្រូវកំណត់សម្គាល់ណាអញ្ចឹងថាបើជានាមនាមឬគុណនាមណាបតកែនិងបតតាំងនោះមានលឹងវចនៈវិភ័ទនិងអត្តស្មើគ្នាអញ្ចឹង ប្រសិនបើលោកយកនាមនាមឬក៏ថាគុណនាមនឹងមកកែឬក៏យកមកតាំងអញ្ចឹងបតកែហើយនឹងបតតាំងហ្នឹងក្នុងទីនេះបតកែត្រូវនៅខាងដើមហើយបតតាំងហ្នឹងត្រូវនៅខាងចុងវាត្រូវមានលឹងវចនៈវិភ័តអាចនឹងត្រូវតែស្មើគ្នាណាលេខចំពោះនាមនាមឬក៏គុណនាមណាលោកឲ្យកំណត់ចំណាំអញ្ចឹងហ្នឹងចំណុចទី១នៃការប្រែដកហេតុនេះ នឹងចំណុចទី១ចំណុចទី២ចំពោះកិរិយាសាវិញបើកិរិយាខាងដើមជាកេតកៈណាជាកិរិយាកេតកៈប្រកបបច្ចាយ២គឺអន្តហើយនឹងមានអ្នកណាហើយកិរិយាខាងចុងជាកិរិយាអខ្យាតណាដែលលោកលើកយកពីគាថាមកពិតៗណាអញ្ចឹងកិរិយាខាងដើមប្រកបដោយបច្ចាយ២នេះឯកិរិយាខាងចុងជាកិរិយាអខ្យាតដែលលោកយកចេញពីគាថានឹងជាក់ស្ដែងមែន ហេតុដូច្នេះបតតាំងជានាមឬគុណនាមក្តីជាកិរិយាអខ្យាតក្តីឲ្យប្រែដោយផ្ដើមពាក្យថាឈ្មោះថាហើយក៏សូមបញ្ជាក់ដែរថាចំពោះចំណុចទី២នេះគឺមានប្រើដោយច្រើនណាស់នៅក្នុងអត្ថកថាដែលលោកកែនោះគឺមានប្រើក្រាស់ក្រែលគួរសមដែរណាឥឡូវយើងមើលឧទាហរណ៍ណាអញ្ចឹងឧទាហរណ៍ទី១នេះគឺយើងនិយាយពីនាមឬក៏គុណនាមណាយើងមើលបន្លែងហ្នឹងថា ញ្ញាបារកិយតិវសេនៈអយ៉ាងខៃណាសវោបារកុហោតិ
ចឹងនេះយកចេញពីធម្មបទភាគ8ទំព័រ 100 47ហើយនេះជាបទដែលលោកយកចេញពីគាថាមកពិតពិតណាហើយជានាមឯបទខាងដើមបទខាងដើមនេះគឺជាប្រភេទអត្ថកថាណាបទនេះគឺអត់មាននៅក្នុងគាថាទេតែជាប្រភេទអត្ថកថាហើយលោករៀងមកដើម្បីកែពាក្យថាបារគូនេះណាចឹងនេះជាអត្ថកថា ហើយនេះជាបទដែលមាននៅក្នុងគាថាពុទ្ធប្រកាសមែនអញ្ចឹងនៅពេលដែលប្រែគឺយើងត្រូវតែប្រែនៅត្រង់បទនឹងដោយផ្ដើមពាក្យថាឈ្មោះថាហើយម្យ៉ាងវិញទៀតគឺត្រូវតែប្រែក្រោយបទកែប៉ុន្តែមានន័យមួយទៀតគឺលោកថាអាចប្រែខៃច្រាស់មកបានណាគឺប្រែពីបារគូនេះច្រាស់មករកខៃណាស្វោនេះបានណាអញ្ចឹងការណាបើប្រែច្រាស់អញ្ចឹងខៃច្រាស់បែបហ្នឹងគឺយើងប្រែតាម ការប្រែខៃនឹងឯងប្រែចេញពាក្យថាគឺថាក៏ប៉ុន្តែក្នុងទីនេះគឺយើងមិនធ្វើឲ្យលំបាកអញ្ចឹងទេគឺយើងកំណត់យកតាមរបៀបដែលយើងកំពុងតែរៀននេះណាអញ្ចឹងយើងប្រែទៅថាខៃណាសាវរីប្រខៃណាស្រោអយ៉ាងនេះបារគូហោតិឈ្មោះថាជាអ្នកដល់នៅក្រោយអភិញាបារគាតិវសេនៈដោយអំណាច នៃកិរិយាដល់មានការដល់នៅអភញាជាដើមអញ្ចឹងកន្លែងនេះគឺយើងប្រើដូចផ្ដើមពាក្យថាឈ្មោះថារបៀបហ្នឹងហើយយើងមើលមួយទៀតគឺមតហង្គពីហេរង្គបរមាយជាសេនេះយកចេញពីធម្មបទភាគ8ណាទំព័រ 170អញ្ចឹង ចំពោះបតទាំងពីរនេះណាបតថាពីហេរាំងនេះគឺមាននៅក្នុងគាថាលោកយកចេញពីគាថាមកមែនតែនឯចំណែកបតថាមតថាងនេះជាបតកែជាអត្ថកថាទេអត់មាននៅក្នុងគាថាទេហើយដំណើរសេចក្តីវាវិភ័តវចនៈហ្នឹងគឺវាស្មើគ្នា ហើយមួយវិញទៀតពីហេរាំងនេះគឺរៀងទុកខាងក្រោយបតកែណាបតដែលលោកយកចេញពីគាថានេះបតតាំងហ្នឹងគឺយកមកតាំងនៅក្រោយបតកែនេះបតកែជាបតអត្ថកថាអញ្ចឹងកលែងពីហេរាំងនេះនៅពេលដែលប្រែគឺយើងផ្ដើមដោយពាក្យថាឈ្មោះថាឬក៏បើយើងចង់ប្រែខៃច្រាស់មករកមាត់ថាងនេះក៏បានដែរណាហើយក្នុងទីនេះគឺជាប្រភេទគុណនាមណា ចឹងយើងប្រងែទៅថែមបទបទេមកថាតវាងរីអ្នកបរិមាជាសិចូលជំរះមាត់ថាងឲ្យអស់រលីងពីហេរាំងមោះថាឲ្យនៅខាងក្រៅចឹងឧទាហរណ៍ទាំងអស់នេះសុទ្ធតែជានាមហើយនឹងគុណនាមណាឥឡូវយើងមើលកិរិយាសព្ទវិញម្ដងចឹងយើងអានឧទាហរណ៍នឹងសិនទៅថាយោបនៈអបមតកាំងបិសត្វា เตหัมเมมันวาจะอัตตะมันวาจะเตหัมเมนะเตหัมมะปะฏิปันนะหุตวะเนมกาเยเนตุกขาตีนิปะอริจีนันตาวจะตุสัจจะเตหัมเมงปัสสติจมปุเกริยาวิ่งโลกอกำหนดจำนามอย่างไรคือยังตามดังทามันขังดาวเมียนกิริยากิตกะ ដែលប្រកបដោយអន្តឬក៏មានអ្នកបច្ច័យនៅក្នុងទីនេះគឺប្រកបដោយអន្តបច្ច័យបរិជានន្តោនេះគឺបរិបបបតញាធិធណានាបច្ច័យអន្តបច្ច័យហើយនិសិបថាវិភ័តនិងមួយណានៅក្នុងអត្ថកថានឹងគឺវាមានទម្រង់របៀបនឹងហើយមួយទៀតកិរិយាអក្សាតណាកិរិយាអក្សាតក្នុងទីនេះគឺបាសតិនឹងឯង អញ្ចឹងបាសតិនេះជាកិរិយាដែលលោកយកមកពីគាថានឹងពិតមែននិពិតជាមាននៅក្នុងគាថានឹងមែនអញ្ចឹងការណាបើប្រកបដោយអង្គពីរនឹងទីមួយកិរិយាខាងដើមជាកិតកៈនឹងប្រកបដោយអន្តឬក៏មានអ្នកបច្ច័យទីពីរកិរិយាខ្សាតគឺលោកយកចេញពីគាថានឹងពិតៗអញ្ចឹងអាចឲ្យប្រែកន្លែងនឹងប្រែដកហេតុបានហើយណាគឺកិរិយាខ្សាតនឹងប្រែដោយផ្ដើមពាក្យថាឈ្មោះថា ចឹងនេះយកចេញពីធម្មបទភាគ7ឲ្យទៅពណ៌70ណាចឹងយើងប្រែទៅថាបណៈកោយោភិក្ខុរីភិក្ខុណាសត្វាស្ដាប់ហើយអបមត្តកាំងពេទោះបីតិចតួយក៏ដោយអនវាយៈប្រព្រឹត្តតាមហើយតេហមៀងនៅបលីអនវាយៈប្រព្រឹត្តតាមហើយអត្តហង នៅអាចតែមានតែមកបដិបណ្ណោហុតវាជាអ្នកប្រតិបត្តិនៅធម៌ដ៏សមគួរដល់ធម៌
ปะอริจีอนันต์เต้ากาลกำหนดดังฉบับตุกขาตีนีในอริยสัจจะแต่งหลายเมียนตุกขสัจจะจะดาวเนียมกายเย็นเนี่ยดาวเนียมกายปะสติชั่วถาเขินจะโตสัจจะแถมเมียนในจะโตสัจจะถั่วจังเงินในจีอุตหะตีปีภายในขันกิริยาศัพท์ ឥឡូវយើងទៅមើលឧទាហរណ៍បន្ថែមទៀតអញ្ចឹងនេះយកចេញពីធម្មបទភាគ7ទំព័រ25ហើយយើងមើលនៅត្រង់ចំណុចនេះណាអវិជ្ជាតិនៅត្រង់ចំណុចនេះរហូតមកដល់មគ្គលាងនេះណាអញ្ចឹងនេះប្រភេទជាអត្ថកថាដែលលោកតាំងជាអាប់អញ្ចឹងចំពោះបទថាអត្ថវត្ថុកាងអញ្ញាណៈ មីវៈនេះជាប្រភេទបទអត្ថកថាជាប្រភេទបទកែណាចំណែកឯបរមង្គហើយនឹងមគ្គលាងនេះគឺជាបទដែលលោកយកមកពីបាលីនិងពិតប្រកបណាយកចេញពីគាថាមកតាំងហើយមកតាំងនឹងតាំងនៅខាងក្រោយតាំងនៅខាងក្រោយអត្ថកថាអញ្ចឹងត្រូវតែប្រែក្រោយបទតាំងការណបប្រែក្រោយបទតាំងរបៀបហ្នឹងគឺត្រូវប្រែដោយផ្ដើមពាក្យថាឈ្មោះថាជាដំបូងសិនណា ឥឡូវយើងតាំងអាតសិនមកថាយើងថែមកថាអត្ថោរិអាតអត្ថវត្ថុកាំងលមៈលៀងអតិថាដូច្នេះបតិស្សៈនៃបទអវិជ្ជាអតិថាដូច្នេះអានឹងយើងតាំងអាតនៅក្នុងគោលប្រែពួកទី1ចំណុច1តើហើយដល់ចំពោះគោលប្រែអត្ថកថាពួកទី4គឺយើងប្រើសាច់ខាងក្នុងអត្ថកថានឹងណាអញ្ចឹងយើងប្រែបទអត្ថកថានឹងមុនមកថាអញ្ញាណំអេវៈហរិ កិរិយាមិនដឹងអ្វីទាល់តែសោះអត្ថវត្ថុកាងមានវត្ថុ8ប្រការបរមង្គមគ្គលាំងឈ្មោះថាជាមន្ទិលដ៏ក្រៃលែងនេះឧទាហរណ៍មួយទៀតហើយឥឡូវយើងទៅមើលឧទាហរណ៍បន្ថែមទៀតណានេះយកចេញពីធម្មបទភាគ2ទំព័រ223ណា ដោយសារថាប្រយោគអត្ថកថានឹងវារៀងវែងបទតាំងនឹងវារៀងវែងអញ្ចឹងខ្ញុំគណៈខ្ញុំបាទសូមឲ្យមើលនៅត្រង់ចំណុចនេះត្រង់ចំណុចហ្នឹងរហូតមកដល់កន្លែងកែសន្តិនេះណាត្រង់ហ្នឹងវារៀងខ្លីអញ្ចឹងយើងចាប់ដើមសង្កេតមើលណាថាតើនៅក្នុងអត្ថកថានេះវាមានបទណាខ្លះដែលត្រូវពាក់ព័ន្ធនៅក្នុងគោលប្រែពួកទី 4 អញ្ចឹងយើងមើលនៅក្នុងផ្ទៃអត្ថកថាត្រឹមនេះមកយើងឃើញថាមានបទថាបច្ចៈហន្តាអញ្ចឹងបច្ចៈហន្តានេះគឺមកពីបពបបទថាអភិហាធិអន្តបច្ច័យហើយនឹងយោបថាវិភ័ន្តអញ្ចឹងបទហ្នឹងវាប្រកបដោយអន្តបច្ច័យហើយវាតាំងនៅខាងដើមហើយយើងទៅមើលមួយទៀតថាចុះកិរិយាខ្សាតអញ្ចឹងកិរិយាខ្សាតនេះគឺនៅកន្លែងនេះណា ចឹងកិរិយាខ្សាតហ្នឹងគឺនៅកន្លែងហ្នឹងឥឡូវយើងទៅមើលទៀតថាចុះកិរិយាខ្សាតហើយលោកលើកយកមកតាំងនៅក្នុងអត្ថកថាណាពង្រាយសេចក្តីនៅក្នុងអត្ថកថាហើយចំពោះកិរិយាខ្សាតថាសញ្ញមេសន្តិនេះគឺមកពីសាងពពបទយមហេតុនៃបច្ច័យហើយនឹងសសន្តិភវិសន្តិចំណែកបទបន្តបន្ទាប់មកទៀតនេះគឺជាបទខៃណាគឺខៃនៅក្នុងទីនេះមានខៃពាក្យហើយនឹងពាក្យព្រមទាំងខៃបទហើយនឹងបទទៀតណាក្នុងហ្នឹងអញ្ចឹងប្រែអញ្ចឹងយើង
អញ្ចឹងនៅក្នុងអថកថានេះពីត្រឹមនេះរហូតដល់ត្រឹមនេះមានលាកុលប្រែអថកថាពួកទី4នឹងដល់ទៅ2នោះគឺទី1នេះយើងប្រែក្រោយបតកែណាហើយបន្តមកទៀតនេះគឺយើងចាប់ផ្ដើមខៃហ្នឹងឯងណាចាប់ផ្ដើមខៃនឹងដោយសារអីដោយសារបតសញ្ញមេសន្តិនេះវាតាំងនៅខាងដើម កិរិយាខ្យាតកិរិយាសន្តិនិកិរិយាសន្តិនិជាអថកថាទេមិនមែនជាកិរិយាដែលមាននៅក្នុងគាថានោះទេណាអញ្ចឹងការខៃដែលយើងអានពីចិត្តតាំងសញ្ញមេសន្តិនេះខៃជាមួយនឹងសញ្ញតាំងអវខិតតាំងកិរិយាសន្តិនេះគឺជាការខៃប្រយោគហើយនឹងប្រយោគហើយចំណែកសញ្ញតាំងហើយនឹងអវខិតតាំងដែលខៃគ្នាដែរនេះគឺជាការខៃបតហើយនឹងបតណា ចឹងក្នុងនេះគឺមានកូលពួកទី4ហ្នឹងចម្រុះគ្នាតែម្ដងណាចឹងការសិក្សាក៏ដូចជាការកំណត់ចំណាំនៅកូលប្រែពួកទី4ចំណុចទី2ហើយផ្នែកខាងប្រែដកហេតុនេះគឺមានប្រមាណប៉ុណ្ណេះណាឥឡូវយើងចូលទៅសង្ខេបនៅការសិក្សាទាំងនោះឡើងវិញណាចឹងកូលប្រែពួកទី4នេះគឺវាមាន2ប្រការមានប្រែមុនបតកែហើយនិងប្រែក្រោយបតកែ ចំណុចទី1យើងបានសិក្សារួចមកហើយណាឥឡូវនៅរបៀបទី2ឬក៏ចំណុចទី2ប្រែក្រោយបតកែប្រែក្រោយបតកែណាហៅជារួមមកគឺមានផ្ដើមពាក្យថាឈ្មោះថាឬក៏ឲ្យឈ្មោះថាណាអញ្ចឹងយើងតោងឲ្យដឹងឲ្យច្បាស់ថាប្រែក្រោយបតកែនឹងមានន័យថាបតតាំងដែលលោកយកចេញពីគាថានឹងវាទៅតាំងទុកខាងក្រោយឬក៏ខាងចុងនៃបតកែ ហើយវាមានចែកជា2ហ្នឹងទៅទៀតណាគឺមានប្រែដកហេតុហើយនឹងប្រែកលហេតុហើយការដែលប្រែដកហេតុហ្នឹងមានន័យថាបតតាំងហ្នឹងឯងគឺនៅខាងដើមវាហ្នឹងមិនមែនជាបតតតិយាវិភ័តឬក៏បញ្ចមីវិភ័តដែលសំដែងខ្លួនជាហេតុនោះទេណាហើយវាមានលក្ខណៈកំណត់ចំណាំហ្នឹងពីរប្រការសម្រាប់ប្រែដកហេតុនេះទី1បើជានាមនាមឬក៏គុណនាម បតកែនិងបតតាំងនឹងគឺត្រូវតែមានលឹងវេជ្ជនៈវិភ័តអាចនឹងស្មើគ្នាបើចំពោះកិរិយាវិញកិរិយាខាងដើមជាកិតកៈត្រូវតែប្រកបដោយបច្ច័យ2នេះហើយកិរិយាខាងចុងជាកិរិយាខ្សាតត្រូវតែជាកិរិយាដែលយកចេញពីគាថាមកពិតៗដូច្នេះហើយបានជាទាំងបតនាមឬក៏គុណនាមក្តីទាំងកិរិយាខ្សាតក្តីមុននឹងប្រែសេចក្តីថាយ៉ាងម៉េចនោះត្រូវផ្ដើមពាក្យថាឈ្មោះថាសិនណា ចាំការសិក្សានឹងគឺមានប្រមាណប៉ុណ្ណេះណាកំណត់ចំណាំតាមនឹងទៅនឹងឲ្យយល់បានដោយស្រួលហើយណាហើយចុងបញ្ចប់នេះខ្ញុំគណៈខ្ញុំបានសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន